បាទសួស្តីយើងមកមើលក្នុងមេរៀនទី2នៅក្នុងជំពូកទី3គឺនិយាយទៅលើ potential បាទគឺនិយាយទៅលើ potential oxidoreductase អញ្ចឹងបើយើងចូលទៅកាន់មេរៀនរបស់យើងគឺទី1យើងនិយាយរៀនអំពីថ្មពេលដាញ៉ែលបាទថ្មពេលនេះគឺបង្កដោយពាក្យកណ្ដាលពេលបាទពេល standard 2គឺបើពាក្យកណ្ដាលពេលទី1គឺយើងដាក់បន្ទះតុងដែងបាទដែលជាគេហៅថាអេលិចត្រូតវិជ្ជមានយើងត្រាំវាទៅក្នុង solution តងដែងស៊ុលផាតបាទគឺបន្ទះតងដែងនៅក្នុង solution តងដែងស៊ុលផាតកំហាប់របស់ solution ហ្នឹងគឺកំហាប់1 m ហើយពាក្យកណ្ដាលពេលទី2ពាក្យកណ្ដាលទីពេលទី2គឺយើងយកបន្ទះសង្កសីបាទជាសង្កសីគឺយើងវាជាអេលិចត្រូតអវិជ្ជមានបាទយើងត្រាំបន្ទះសង្កសីនេះនៅក្នុង solution សង្កសីស៊ុលផាតដែល solution នឹងមានកំហាប់1 m ដូចគ្នាហើយពាក្យកណ្ដាលពេលទាំងពីរគឺយើងតភ្ជាប់គ្នាដោយស្ពានអំបិលបាទឬក៏យើងហៅមួយទៀតថាស្ពានអេឡិចត្រូលីតបាទស្ពានអំបិលនឹងគឺមានផ្ទុកសមាសធាតុអំបិលគឺអាចជាអំបិលសូដ្យូមក្លររួក៏បានអំបិលសូដ្យូមស៊ុលផាតក៏បានឬក៏អំបិលប៉ូតាស្យូមក្លររួក៏បានស្ពានអំបិលមានតួនាទីគឺភ្ជាប់សេគ្វីបាទតែមានអនុញ្ញាតឲ្យអ៊ីយ៉ងអេឡិចត្រូលីតនឹងឆ្លងកាត់បានទេហើយមានតួនាទីរក្សាលំនឹងបន្ទុកបាទនៅក្នុង solution នៃពាក្យកណ្ដាលពេលទាំងពីរគឺមានន័យថាអេឡិចត្រុងអាចឆ្លងកាត់ស្ពានអំបិលនឹងបានអញ្ចឹងយើងមកមើលដ្យាក្រាមវិញដ្យាក្រាមនេះគឺនេះគឺជាពាក្យកណ្ដាលពេលទី1គឺសង្កសីបាទគឺមានលោហៈសង្កសីយើងដាក់ត្រាំនៅក្នុង solution មួយដែលជាដែលមាន solution សង្កសីស៊ុលផាតបាទហើយនៅក្នុងលំនាំនេះគឺជាលំនាំអុកស៊ីតកម្មគឺសង្កសីបាទបោះបង់2អេឡិចត្រុងបានទៅជាសង្កសី2បូកបាទហើយយើងមកមើលពាក្យកណ្ដាលពេលខាមួយទៀតគឺយើងមានលោហៈតុងដែងយើងត្រាំនៅក្នុង solution តុងដែងស៊ុលផាតបាទហើយវានៅក្នុងលំនាំរេដូកម្មគឺតុងដែងចាប់យកអេឡិចត្រុងដើម្បីក្លាយទៅជាលោហៈតុងដែងបាទហើយស្ពាក់កណ្ដាលពេលទាំងពីរគឺភ្ជាប់ដោយស្ពានអំបិលគឺជាបាទស្ពានអំបិលដែលជាប៉ូតាស្យូមក្លររួបាទគឺមានអំបិលបាទភ្ជាប់ទៅមានស៊ីទៅអាចភ្ជាប់សេគ្វីអាចមានអេឡិចត្រូនឆ្លងកាត់បាននៅបង្កើតបានចរន្តហើយបើយើងបូកមកពេលយើងភ្ជាប់សេគ្វីគឺយើងនឹងបានសម័យកាលមួយនេះគឺបាទអ៊ីយ៉ងតុងដែងនេះបាទអ៊ីយ៉ងតុងដែងនេះចាប់យកអេឡិចត្រុងបាទពីសង្កសីបាទហើយដើម្បីខ្លាយទៅជាសង្កសី2បូកនិងលោហៈតុងដែងបាទអញ្ចឹងនៅពេលដែលប្រតិកម្មកើតឡើងគឺលោហៈតុងដែងក៏កើតបាទក៏កើតចេញពី solution ចំណែកសង្កសីលោហៈសង្កសីគឺនឹងរលាយចូលទៅក្នុងទឹកបាទគឺនឹងខ្លាយទៅជាបន្ទុកបាទគឺបាត់បង់បាទបាត់បង់ខ្លះហើយបើយើងមើលតើមានអ្វីកើតឡើងនៅក្នុងពេលហ្នឹងបើយើងមើលខាងបន្ទុកបាទខាងសង្កសីគឺបន្ទុកដកឬក៏យើងហៅថាអាណូតដែលមានលក្ខណៈជាដែលធ្វើលំនាំអុកស៊ីតកម្មបាទលំនាំអុកស៊ីតកម្មគឺលំនាំបោះបង់អេឡិចត្រុងបាទគឺពីសង្កសី S ហ្នឹងមានថាលោហៈបាទរឹងអញ្ចឹងសង្កសីហ្នឹងវានឹងផ្ដាច់ខ្លួនដើម្បីក្លាយទៅជាអ៊ីយ៉ងសង្កសី2បូកហើយអេឡិចត្រុងរត់មកខាងដករត់មកខាងបូកដែលរត់មកខាងកាតូត
បាទខាងកាតូតគឺមានបន្ទុកបូកដែលមានលំនាំរ៉េដូកាមគឺលំនាំចាប់យកអេឡិចត្រុងអញ្ចឹងអេឡិចត្រុងដែលរត់មកនឹងគឺត្រូវបានចាប់ដោយអ៊ីយ៉ុងតុងដែងនៅក្នុង solution នេះបាទអ៊ីយ៉ុងតុងដែងចាប់ហើយคลายទៅជាលោហៈតុងដែងគឺភ្ជាប់បន្តភ្ជាប់គ្នាអញ្ចឹងបាទគឺតាមលំនាំរ៉េដូកាមគឺលំនាំចាប់យកអេឡិចត្រុងដើម្បីคลายទៅជាលោហៈតុងដែងបាទអញ្ចឹងបើយើងមើលសម័យកាលទាំងមូលទៅបាទយើងមើលបន្តកន្លែងនេះកន្លែងស្ពានអំបិលបាទកន្លែងស្ពានអំបិលគឺមាននីតិបាទមាននីតិនៅក្នុងការភ្ជាប់សេគ្វីគឺធ្វើឲ្យមានចរន្តឆ្លងកាត់បាទហើយដល់ពេលដែលយើងភ្ជាប់ស្ពានអំបិលគឺយើងទទួលបានសម័យកាលបាទសម័យកាលតុល្យកាលមួយគឺសង្កសីបាទសង្កសីបូកជាមួយនឹងអ៊ីយ៉ុងតុងដែងយើងទទួលបានអ៊ីយ៉ុងសង្កសីនិងលោហៈតុងដែងអញ្ចឹងនៅក្នុងប្រតិកម្មនឹងនៅពេលដែលចប់ប្រតិកម្មទៅគឺលោហៈតុងដែងកើនឡើងបាទចំណែកលោហៈសង្កសីគឺត្រូវបានរិចរិលបាត់បង់ខ្លះហើយបាទអូខេអញ្ចឹងមេរៀន